ង់និយាយថាយុឌីសភាពជាងគេបងមើលម៉ូតសក់មើលអីហ៎តែមិនដឹងបាច់ទេមើលក្បាលតងោសាក់បានស្អីក្មេងនឹងតែមួយកប់ប្រូលុយមើលប្រូខ្ញុំមើលហ្វមទៅខាងមុខទៅចាស់អីអី with third play ខ្ញុំមិនໄວទេអីដាគេរកម៉ាសិននេះគេធ្វើមកគឺដាក់ក្បាច់អូខេឥឡូវយើងចូលមកដល់ក្នុងហ្នឹងនេះខ្លោងទ្វារខ្លោងទ្វាររបស់ Tattoo Convention ខ្ញុំចូល2ថ្ងៃទេចូលមក3ថ្ងៃ2ថ្ងៃហើយគិតទៅ when mini អូខេតោះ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 ស្គាល់មែនដឹងទេខ្ញុំមានអារម្មណ៍ថាទូជាងមុនតាហើយបងបងមិនដឹងអីអត់តនទេហ្អេអត់តនធំទេហ្អេណាស្អែកទេមែនតើតែអញខ្ញុំអត់មានអារម្មណ៍ថាស្អែកទេខ្ញុំថាប៉ណ្ណឹងប៉ោស្អែកនេះប៉ោស្អែកប៉ោស្អែកធ្វើម៉េចក៏ដោយកុំឲ្យដាក់ចោលទៅមុខខ្ញុំនឹងបង្ហាញអ្នកឲ្យដឹងឲ្យបានច្រើនច្រើនជាងនេះខ្ញុំនឹងបង្ហាញអ្នកឲ្យដឹងពីសាមសាក់ច្រើនជាងនេះអ្នកដែលមានសាក់ទាំងអស់មិនមែនសុទ្ធតែជា gangster អ្នកដែលមានសាក់ក៏មានប្រកបជាមនុស្សល្អដូច្នេះគួរតែមើលឲ្យច្បាស់មុននឹងដកកំបិនមកចាក់អ្នកខ្លះនិយាយដល់មិនខ្វះមានដាក្រក់ល្អនិយាយដល់មិនបានត្រាំនៅខាងណាក៏ឃើញតែខ្មៅនិយាយសម្ដៅឲ្យវាជារួមមិនសមតតែសោះមិនឈប់ទៅឲ្យខ្ញុំសុំចិត្តចោះឲ្យបើកតែសម្លឹងមើលផែននៅខាងនោះអូខេឥឡូវគេយកកាមេរ៉ាចូលហើយឥឡូវយកកាមេរ៉ាចូលឥឡូវតោះI'm not afraid to die.
ស្រូមដែរតែអ្នកស្រូមនេះchong vậy tha yu đi thập hiệp bên kia bỏ mơ mọt sọ mơ ấy à chà bên đang bạch chứ mơ ra có ba tầng áo sạ lần tình khóc sợ đi má được lo lo cái sạc má nhỉ thấy đá vậy đó mà xanh đi cái thơ máu tươi đạn có ba tới ba ở ba thấy to Thank you.
អានេះជួយអញគេជួយទាំងបនាងគេឆោថតអូឡោឡោបបិនខាងចំដូចហ្នឹងឃ្លៀនឥឡូវតើទៅឲ្យញ៉ាំតិចហើយនៅក្នុងគេមានលក់អីញ៉ាំដែរអត់យល់ចង់មកញ៉ាំអីនៅក្រៅឥឡូវជូនមកញ៉ាំអីនៅក្រៅតែមើលគេញ៉ាំអីគេអូគេចង់មកញ៉ាំស្អីគេនេះហើយញ៉ាំហើយហើយតែគួយហើយហើយញ៉ាំហើយហើយហើយទៅញ៉ាំហើយញ៉ាំហើយគេដាក់ដូចចង់ញ៉ាំនេះវិញហើយគេចាំទៅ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 ចូលញ៉ាំហើយនេះទៅទៅបនាងបានមែនស្ពតបោះឲ្យបនាងអត់ទេអាមកមកឈប់ហើយជឿបានមកញ៉ាំបាយអត់ទេតែគេយកញ៉ាំសុំថតដែរខាងនេះខ្មោខ្មោអីណាឆ្ងាញ់ទេតែគេថាឈឺអីមិនក៏អោនដាក់ខ្មោខ្មោអញ្ចឹងណាងាយអូខេឥឡូវអញ្ចឹងទាំងអស់គ្នាហ្មងបាទមកហូបវាចាញ់មកគឺអញ្ចឹងទាំងអស់គ្នាហ្មងខាងខ្ញុំក៏អញ្ចឹងដែរនៅសល់2ចានទៀតបងខ្ញុំបាទឥឡូវគេដាក់ម្ទេសដាក់ស្ករដាក់អីមកអត់ញ៉ាំមួយមើលញ៉ាំសិន A few moments later បានសាច់ក្មេងនេះតែមួយកប់ប្រូលុយមែនប្រូពេលឲ្យញ៉ាំហើយឥឡូវដើរទៅមើលគេមកជុំពីរជុំទៀតហើយឡើងទៅសម្រាប់លើអត់តែតែយប់ហ្នឹងលឺថាមានកម្មវិធីញ៉ាំអីជុំគ្នាតិចតួចចាំមើលទៀតទៅចឹងនិយាយទៅតាសាលអ្នកនៅនេះគឺពាក់មួកពាក់ម៉ាស់ពាក់មួកពាក់ម៉ាស់ទាំងអស់គ្នាហ្មងនេះមិនដៃពងមិនពាក់ម៉ាស់ទេដែរគេនិយមមិនដៃពងមិនសំតោតាអីណែដែរជឿដល់ហើយLet's go gang
và bài tiếp theo đó là bài ngày mai. Tiết dương nằm tại nhà đây chung nghe cho mọi nàng mật thẻ nơi Việt Nam nơi xe hay mảnh nó cứ tên ấy bạn chờ anh đấy lấy dương mẹ em lát hay bên dạ bên ấy xanh tư vì tới sẽ tắt hay nữa cứ miên tắt chờ mình tên đừng đi cất lôi ở đây ta mà hai chỉ cất đấy của ấy lấy tay sầm nặng tờ mà phay phè mì tới mà dục chân là đi dân nhám cái cất lôi vậy chân à thì tới ly nhỉ pha tới chính anh ly nhờ ở đi spa á vô đấy phải sao bóc cái gì à một bộ nợ miên pay rồi lại bảo ơi bạc nghe mình tên Ronaldo loại sao ok lại dương sầm mẹ hai hai lại dương chỉ tại nhà mày mặc lát Tao chơi được khoảng tới 3 tới. Ba chơi ba này ở đó sao đây bác không? Đó sao? Sao đó sao? Chơi. Ừ. Ngủ quăng đó mày. Đây có on mấy lúc.
ទេបាយរូបឡើងអ៊ុំទៅខ្លួនអត់មានហាប់ចកេះហាប់អីអត់ចកេះហាប់អីស្អាតងប៉ះប៉ះប៉ះចាំមើលចាំមិនខ្មែងពីអ្នកទៀតផុសស្អាតផុសស្អាតផុសស្អាតចាំអង្គវែងចូលអង្គវែងទៅឡើយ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 តោអីចាំវែងទៅអ่ะអើយវាធំហើយវាចောက်តាមរយទៅខ្ញុំចូលចាំពួកវាស្អីខ្ញុំចាំអត់ហោហើយទេនេះគឺជាពួកម៉ាក់របស់ខ្ញុំហើយមកគឺគាត់ take care មែនតើបានគាត់នាំដានាំហើយគាត់ហ្នឹងគឺតោម៉ូនចាក់ឲ្យនេះនេះតាក់ស៊ីមួយជិះបាន7នាក់គឺគួរសមដែរជិះបានច្រើនតែគាត់ថាគ្នាខ្ញុំច្រើនខ្ញុំហាក់ជា2តាក់ស៊ីអូខេខែឥឡូវចេញទៅកន្លែងញ៉ាំអីហើយបាទខ្ញុំធ្វើ vlog នេះគឺមិនស្តង់ដែរទេខ្ញុំធ្វើនេះគឺធ្វើតាមធម្មតាទេហើយតែមានអ្នកទៅច្រើនហើយនេះពីរអ្នកនេះគេទៅរហូតហ្មងពេលខ្ញុំថតគេថាថតទៀតហើយថតទៀតហើយហាឥឡូវអត់ទេខ្ញុំដាក់ចូលខ្ញុំដាក់ចូល vlog ឲ្យគេ comment ថាឲ្យទាំងអស់គ្នាបាទចង់ comment ថាអីគាត់ comment ទៅបាទអូនមកញ៉ាំអីគេអូនញ៉ាំអីគេញ៉ាំអីគេញ៉ាំកន្លងឲ្យ vlog ហ្នឹង vlog របស់បងឲ្យបានអីហេអូមនុស្សច្រើនមកដល់ក្នុងមនុស្សច្រើនយើងញ៉ាំ2តុកហ្នឹងហើយអូខេបងចៅអញអើយទីកាយបងណាខ្ញុំអីទៅជួយហើយដែរកាប់ផែកាប់ផែកាប់កាយហើយកាលែឆាទៅថ្ងៃណាគាត់ថាហ្នឹងត្រូវទៅហល់ហើយឥឡូវយកចាំចាំអីតាមានណាសោះទីទីអ្ហ៎ហើយនេះកាប់ផែខ្ញុំទៅបងចាយ៉ាងណាស់ចា
អណៃកំងនេះយីតែមកវៀតណាមទៅញ៉ាំតាមហូបអញ្ចឹងអញ្ចឹងទេបាទលាវណាលាវមកអេទៅទៅអត់យល់មកវៀតណាមគឺញ៉ាំតាមហូបអញ្ចឹងយីដែរបន្ទាប់ពីពិភាក្សារឿងសាក់បានមួយផ្លែតហើយឥឡូវនេះគឺមានជាងថ្មីមកទៀតហើយគាត់ក៏ល្បីដែរនៅវៀតណាមមឹកបំពងហើយអីញ៉ាំដល់អីញ៉ាំមួយដល់អីមួយបងអូខេអូខេក៏មកក៏មកតែទៅបាទតែជឿថាមកទេហើយមកទេYou get high and so high. Okay, ឥឡូវភាសាគ្រឿងសាក់ហើយហើយព្រះអាទិត្យក៏រះដែរឥឡូវដល់វាញ៉ាំបន្តម្ដងណែប្រពន្ធយូឌីមានអារម្មណ៍មិនដែរចាំថាចេះប្រពន្ធយូឌីចាំតោកមកឯប្ដីគាត់ចាំថាបើអត់តោកមកទេក៏ផឹកទេតែមកអឺយូឌីនេះញ៉ាំហើយហើយហើយផ្នែកក៏ធ្លាក់ដែរអញ្ចឹងគឺអត់មានកម្មវិធីអីតទៀតទេមានតែទៅអតែទេតើតែគេងអូខេហៅតាក់ស៊ីតើតែគេងព្រះអាទិត្យរះហើយអូខេឥឡូវមកដល់អូតែវិញហើយមានអ្នកទៅទៅទៅគេមែនតើហ្មងហ៎ឈមហើយខ្ញុំមានសារហ៎ទៅទៅឥឡូវសម្រាប់មកផ្លែទៅកតុបតាអូខេមានអារម្មណ៍មិនដែរ brother អារម្មណ៍ដូចគេបាយតាក់លើឡែគឺវាតែកសំនឹងយើងឈឺហើយ